ុលាការសម្រេចឃុំខ្លួនអនុប្រធាននាយកដ្ឋានធនាគារពាណិជ្ជកម្មក្រៅប្រទេសនៃកម្ពុជាពាក់ព័ន្ធនឹងករណីកេងប្រាក់ជាង1លានដុល្លារអាមេរិកទីបញ្ចប់ទៅដោយចំណាយពេលស្ទើរតែពេញមួយថ្ងៃកាលពីថ្ងៃទី4ខែសីហាម្សិលមិញសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនបុរសម្នាក់ដែលជាអនុប្រធាននាយកដ្ឋានធនាគារពាណិជ្ជកម្មក្រៅប្រទេសនៃកម្ពុជាដែលរងការចោទប្រកាន់ថាបានកេងបន្លំប្រាក់ពីធនាគារចំនួន1លាន60ម៉ឺនដុល្លារអាមេរិកជនសង្ស័យឈ្មោះជូជាសារីអាយុ56ឆ្នាំត្រូវបានសមត្ថកិច្ចឃាត់ខ្លួនក្នុងថ្ងៃដដែលនោះក្រោយពីមានការប្តឹងចោទពីនាយកធនាគារបន្ទាប់ពីការឆែកឆេររកឃើញថាបាត់លុយដោយចំនួនខាងលើភ្លាមៗជននោះត្រូវបានគេបញ្ជូនមកកាន់តុលាការហើយត្រូវបានចោទប្រកាន់ពីបទរំលោភទំនុកចិត្តនៅចំពោះមុខចៅក្រមស៊ើបសួរជនសង្ស័យបានថ្លែងទទួលស្គាល់ពីកំហុសរបស់ខ្លួនដោយថាខ្លួនបានយកលុយនោះទៅបង្វិលហើយបានស្នើសុំដាក់លុយតម្កល់ដើម្បីធានាខ្លួននៅក្រៅឃុំប៉ុន្តែយ៉ាងណាក៏ដោយនៅទីបំផុតសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនជនសង្ស័យជាបណ្ដោះអាសន្នដើម្បីរង់ចាំការស៊ើបអង្កេតបន្ថែមទៀត